អភិញ្ញាស្រីស្អាតមានមន្តស្នេហ៍ពីមុនបាទណាពេលនេះមានតែស្នាមសាក់សោះសាច់និងធ្វើខ្លួនមិនស្អាតដូចមុនប្រហែលជាប្រញមិត្តបានស្គាល់ច្បាស់ពីតារាសម្ដែងស្រីអភិញ្ញាដែលជាស្ត្រីម្នាក់មានមុខមាត់ slot boat ខ្លាំងប៉ុន្តែពេលនេះផលិតករតែងតែឲ្យនាងដើរតួឈ្នាននេះឬមួយក៏តួចិត្តអាក្រក់ទៅវិញជាក់ស្ដែងអ្វីដែល Facebook ចាប់អារម្មណ៍ឃើញថាមុខមាត់និង style របស់លេងខ្លួនរបស់តារាស្រីរូបនេះក៏កាន់តែប្រែប្រួលទៅបន្តិចម្ដងបន្តិចម្ដងរហូតស្ទើរតែមើលលែងចង់ស្គាល់ថានាងជានរណាដោយពេលដំបូងនាងកាត់សក់ខ្លីត្រឹមកហើយនឹងមានសាក់បន្តិចបន្តួចប៉ុណ្ណោះប៉ុន្តែពេលនេះនាងសាក់សោះសាច់ត្រង់ផ្នែកខ្នងរបស់នាងដែលរកតែសាច់ស្ទើរតែមិនឃើញហើយរូបរាងរបស់នាងក៏កាន់តែស្គមជាងមុនមិនគួរឲ្យស្រឡាញ់ដោយការនាងពីមុនឡើយហើយសូម្បីតែការស្លៀកពាក់របស់នាងក៏មិនសូវមានការទាក់ទាញខ្លាំងផងដែរពេលនេះនាងតែងខ្លួនបែបផ្សេងហើយឧស្សាហ៍ស្លៀកឈុតប៊ីកានីច្រើនពេលខ្លាំងណាស់ក្នុងនោះក៏មាន friend នៅក្នុង Facebook ហើយជាច្រើនក៏បានសំណូមពរឲ្យនាងផ្លាស់ប្ដូរមកជានាងកាលពីមុនវិញព្រោះថានាងកាលពីមុនគឺពិតជាស្រស់ស្អាតនិងមើលទៅមានមន្តស្នេហ៍ខ្លាំងណាស់ជាមួយនឹងកែវភ្នែករបស់នាង។